បងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនជាអ្នកថតវីដេអូច្រើនខ្ញុំសូមណែនាំនៅមីក្រូហ្វូនមួយនេះវាមានឈ្មោះថា Polylens Black M2 វាប្រើបានទាំងជាមួយកាមេរ៉ានិងជាមួយទូរស័ព្ទក៏ប្រើបានដែរនិយាយទៅពេលចេញដំបូងខ្ញុំមើលគេ review លើ YouTube ខ្ញុំគិតថាខ្ញុំប្រកាសចិត្តទិញវាឲ្យបានមកប្រើព្រោះវាលយនិងមានគ្រប់យ៉ាងដែលខ្ញុំត្រូវការបងប្អូនឃើញអត់ទោះបីខ្ញុំនៅឆ្ងាយក៏ដោយសំឡេងនៅតែច្បាស់ដោយសារខ្ញុំមានមីក្រូហ្វូននៅក្បែរហ្នឹងចំណុចទី1ដែលខ្ញុំចូលចិត្តមីក្រូហ្វូននេះជាងគេគឺទំហំតូចរបស់វាបើធៀបទៅគឺប៉ុនមេដៃរបស់ខ្ញុំទេហើយបើសិនជាធៀបជាមួយនឹងមីក្រូហ្វូន wireless ដែលធ្លាប់ឃើញធ្លាប់ប្រើកន្លងមកគឺមួយនេះគឺតូចជាងគេនិងស្អាតជាងគេខាងក្រោយនេះមានដៃឆក់ស្រាប់សម្រាប់កັບជាប់នឹងអាវបាទដៃឆក់វាខ្លាំងគួរសមហើយមីក្រូហ្វូនទាំងមូលក៏មានទម្ងន់ស្រាលដែរពេលយើងដាក់ជាប់នឹងអាវវាមិនទាញអាវចុះក្រោមដូចជាមីក្រូហ្វូនធំធំផ្សេងទៀតទេហើយមានដាច់ឆក់អញ្ចឹងក៏ស្រួលម្យ៉ាងដែរយើងអាចរកដែកណាមួយមកដាក់ពីមុខជើងមកអាចឆក់ជាប់ចឹងមកធ្វើជាជើងមីក្រូហ្វូនបានរបស់ខ្ញុំនេះគឺជា combo set ឬក៏ជាឈុតធំមកប្រអប់នេះគឺមានមីក្រូហ្វូនដល់ទៅ2និង transmitter ដល់ទៅ3មួយសម្រាប់ប្រើជាមួយនឹងកាមេរ៉ាមួយទៀតប្រើ USB Type-C សម្រាប់ប្រើជាមួយទូរស័ព្ទ Android ទូរស័ព្ទ iPhone ចំនួនក្រោយនិងប្រើជាមួយ laptop ក៏បានដែរនិងមួយទៀតប្រើដោយ Lightning សម្រាប់ប្រើជាមួយនឹង iPhone ចំនួនមុនទី iPhone 14ចុះក្រោមអញ្ចឹងមកឈុតធំនេះគឺប្រើបានគ្រប់ទាំងអស់ទាំងកាមេរ៉ាទាំងទូរស័ព្ទគ្រប់ស៊េរីនិងកុំព្យូទ័រក៏ប្រើបានដែរសម្រាប់ Combo Set របស់ខ្ញុំនេះគឺមាន Case សម្រាប់សាកថ្មមួយដែលអាចសាកមីក្រូហ្វូនបាន2និង Receiver សម្រាប់កាមេរ៉ាមួយដាក់បានតែមួយហ្នឹងទេគេក៏ថែមកូនថងមួយទៀតសម្រាប់ដាក់ Receiver 2ទៀតដាក់ខ្សែដោតចូលកាមេរ៉ាដាក់ Filter រោមសត្វការពារខ្យល់ខ្សែពាក់កសម្រាប់ឆក់នឹងខ្សែសាកជាដើមអញ្ចឹងយើងក៏ដាក់ case នឹងចូលកូនថងដែរយកតាមខ្លួនមកឈុតតែមកតែយើងក៏មានជម្រើសក្នុងការទិញតែ microphone ជាមួយនឹង receiver ណាមួយដូចជាយើងចំណាំប្រើតែជាមួយ iPhone ទេអញ្ចឹងយើងទិញ receiver ជាមួយ iPhone ទៅគឺมันចំណាយលុយច្រើនផងព្រោះ combo set និង set តូចៗហ្នឹងគឺតម្លៃខុសគ្នាចំពោះគុណភាពសំឡេងគឺវាថតបានច្បាស់ល្អខ្ញុំដាក់ mic នៅនឹងហើយវីដេអូទាំងមូលក៏ថតដោយប្រើមីក្រូហ្វូននឹងដែរបងប្អូនអាចស្ដាប់បានថាវាលឺល្អប៉ុណ្ណាមីក្រូហ្វូននេះគឺវាថតសំឡេងបានគុណភាព24 bit ដែលប្រសើរជាងមីក្រូហ្វូនចំនួនមុនដែលថតបានត្រឹមតែ16 bit ទេចំពោះចម្ងាយគឺមីក្រូហ្វូននេះគឺអាចស្រូបបានឆ្ងាយបើសិនជាអត់មានអីបាំងទេគឺយើងអាចកាន់មីក្រូហ្វូននេះបានឆ្ងាយដល់ទៅ300 ម៉ែត្រក៏វានៅតែស្រូបបានច្បាស់ល្អនៅលើមីក្រូហ្វូននេះក៏មានប៊ូតុងពណ៌លឿងមួយសម្រាប់បើកបុកមាន noise cancelling បើយើងនិយាយនៅទីដែលមានសំឡេងអ៊ូអរខ្លាំងណាយើងបើកវាទៅដើម្បីកាត់បន្ថយសំឡេងរំខានពីខាងក្រៅ Hello Hello នេះគឺជាវីដេអូដែលខ្ញុំថតដោយមិនទាន់បើកមុខងារ noise cancelling ទេយើងឃើញភ្លើងនៅកន្លែងនេះពណ៌ខៀវអញ្ចឹងខ្ញុំចុចបើកចុចប៊ូតុងពណ៌លឿងហ្នឹងឃើញភ្លើងលោតពណ៌បៃតងគឺបានតែបើកហើយនេះគឺជាវីដេអូដែលខ្ញុំថតដោយបើកមុខងារ noise cancelling យើងឃើញថាសំឡេងរំខានពីខាងក្រៅគឺកាត់បន្ថយបានច្រើនមែនទែនចំពោះការប្រើគឺងាយស្រួលគ្រាន់តែបើកប្រអប់មកយក receiverដោតចូលក្នុងកាមេរ៉ាហើយយកមីក្រូហ្វូនដាក់ជាប់នឹងអាវគឺវាភែគ្នារួចជាស្រេចយើងអាចប្រើបានមិនចាំបាច់ភែញ៉ៃញ៉ាច់ទេនៅលើ receiver មានប៊ូតុង switch មួយដែលយើងអាចឆ្លាស់ពីការថត mono ទៅជាការថត stereo មានសំឡេង left right និងបើករណីយើងចង់ថតអញ្ចឹងចំណុចពិសេសមួយគឺពេលដែលយើងភ្ជាប់មួយទូរស័ព្ទពេលដែលយើងថតវីដេអូហើយចប់ពីការថតយើងអាច preview ចុចស្ដាប់វីដេអូនឹងបានដោយមិនចាំបាច់ដក receiver ចេញទេវាខុសពីជំនាន់មុនការដែលខ្ញុំប្រើអាមួយនេះជំនាន់មុននេះគឺស្ដាប់អត់លឺទេទោះតែយើងដក receiver ចេញបានយើងស្ដាប់ preview វីដេអូនឹងបានចំពោះថាមពលថ្មក៏ជារឿងសំខាន់ដែរមីក្រូហ្វូនមួយគ្រាប់នឹងមានថ្មដែលអាចប្រើបានដល់ទៅ10ម៉ោងពិតជាយូរខ្លាំងមែនទែនហើយពេលចិត្តអស់ថ្មគឺយកមីក្រូហ្វូននេះទៅដាក់ចូលក្នុង case ទៅគឺវានឹងសាកថ្មហើយហើយ case មួយនឹងគឺសាកថ្មមកពេញគឺអាចប្រើបានដល់ទៅ40ម៉ោងចំណុចពិសេសមួយទៀតគឺសម្រាប់ក្រុមហ៊ុនផ្សេងគេចង់ឲ្យចេញ brand របស់គេលើ microphone ហ្នឹងពេលដែលយើងពាក់ទៅឃើញ brand របស់គេ
ហើយសម្រាប់ Polyland គឺគេបានដាក់នៅ sticker មួយចំនួនច្រើនគួរសមដែរយើងអាចដាក់ពណ៌ខ្មៅក៏មានពណ៌សក៏មានហើយ sticker មួយចំនួនមានសើចមានយំមានពេបអីចឹងណាយើងអាចរើសមួយណាក៏បានដែរខ្ញុំចូលចិត្តខ្ញុំប្រកាសជាបិទពណ៌ខ្មៅវាមើលទៅស្អាតសរុបចុងក្រោយមិនថាបងប្អូនជាអ្នកថតវីដេអូដោយប្រើកាមេរ៉ាក្តីប្រើទូរស័ព្ទក្តីសំឡេងនៅក្នុងវីដេអូគឺពិតជាសំខាន់មែនទែនបើសិនជាបងប្អូនចង់បានមីក្រូហ្វូន wireless ដែលមានរូបរាងតូចថតសំឡេងបានច្បាស់ថ្មកាន់បានយូរមានដាច់ឆក់ងាយស្រួលប្រើមាន sticker អីមើលទៅតំណង cool អីទេ Holyland Lux M2 នេះគឺជាជម្រើសល្អបំផុតហើយហើយចំពោះទីផ្សារនៅខ្មែរយើងបងប្អូនអាចរកទិញបាននៅហាង MyCap Camera សូមអរគុណដែលបន្តមើលវីដេអូពីដើមដល់ចប់ជួបគ្នានៅវីដេអូក្រោយទៀត